នេះជាសកម្មភាពសែនបើកមុខភ្នោសកម្មភាពបើកមុខភ្នោនេះជាសកម្មភាពសែនបើកមុខភ្នោអង្គជីចៅគៀសុងណាងណាងតសេងចៅគៀកយ៉ាច់គៀកស៊ីខុយមកមឹងបាទវាមកហើយណាកុំមកណែតាមផែសាកូនចៅឲ្យចាំពីពេលហ្នឹងតទៅណាកូនឈរផ្ទះដូចខ្ញុំទៀតណាផ្ទះ3ដងខនទុងខនទុងក្រោមផ្ទះក្រោមទុងក្រោមទុងឡើងណាក្រោមទៅក្រោយអូឈុំឲ្យចាំផ្ទះណាគាត់ពូជឹងទិញមកហើយណែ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 មកឧបកាច់ចៅក្នុងហ្នឹងហ្នឹងតោះអូនផ្ទះ3ដងដាក់ហ្នឹងហើយផ្ទះ3ប៉ែដាក់ឈរអាបាយមុខទៅចាំផ្ទះអីងាយខាងចាំអាធីប្រព្រឹត្តវាវាណាត់តៃអូថ្ងៃនេះថ្ងៃក្មួយណោះកាន់ល្អណាស់បោះដែរអេកុំទៅកាន់ណោះកាន់ក្រុមកាន់នេះចាត់បាំងអានេះនេះបាំងតាមអានេះបាំងណាស់ទៅណាបោះដូចនេះហ្នឹងមើលជប់នេះអត់ថាទៅ